នសួស្តីលោកលោកស្រីប្រិមិត្តទរទេសនិកជនជាទីគោរពជារៀងរាល់សប្តាហ៍នៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យនៅវេលាម៉ោងស្មើនេះលោកអ្នកតែងតែជួបជាមួយនឹងកម្មវិធីរបស់យើងខ្ញុំគឺកម្មវិធីអរុនសួស្តីកម្ពុជាហើយតាមរយៈកម្មវិធីរបស់យើងខ្ញុំលោកអ្នកតែងទទួលបាននៅព័ត៌មានថ្មីថ្មីក៏ដូចជាចំណេះដឹងបន្ថែមដែលក្រុមការងាររបស់យើងខិតខំសម្រិតសម្រាំងជូននៅការងារក៏ដូចជាប្រធានបទតាមរយៈបទយកាក៏ដូចជាកិច្ចសម្ភារផ្សេងៗដើម្បីចាក់ផ្សាយជូនលោកអ្នកនៅក្នុងសប្តាហ៍នេះក៏ដោយសប្តាហ៍កន្លងទៅដែរយើងមានប្រធានបទថ្មីៗដើម្បីជម្រាបជូនលោកអ្នកដូច្នេះក៏សូមគោរពអញ្ជើញលោកអ្នកទស្សនាកម្មវិធីរបស់យើងខ្ញុំដូចតទៅលោកស្រីអ្នកនាងកញ្ញាទ្រុទេសនិកជនជាទីគោរពកន្លងទៅថ្មីៗនេះដោយដែរលោកអ្នកនាងជ្រាបហើយនៅក្នុងការប្រឡងសញ្ញាបត្រទុតិយភូមិមានបងប្អូនសិស្សានុសិស្សចំនួន108រូបបានជាប់និទេស A ហើយនេះគឺជាចំនួនដ៏ច្រើនបើសិនជាយើងប្រៀបធៀបទៅនឹងឆ្នាំមុនលទ្ធផលនេះអាចបង្ហាញឲ្យឃើញពីកិច្ចខិតខំប្រឹងប្រែងកែតម្រង់ឬគុណភាពសិក្សាដ៏មានប្រសិទ្ធភាពរបស់ក្រសួងអប់រំយុវជននិងកីឡាហើយថ្ងៃនេះគឺជាកិត្តិយសដែរដែលកម្មវិធីយើងបានអញ្ជើញបងប្អូនដែលជាប់និទេស A ចំនួន5រូបក្នុងចំណោម108រូបចូលមកកាន់ស្ទូឌីយោរបស់យើងដើម្បីផ្ដល់បទពិសោធន៍មួយចំនួនហើយនឹងទិសដៅទៅអនាគតរបស់បងប្អូនហើយនាងខ្ញុំសូមជម្រាបជូននៅឈ្មោះនឹងសាលាដែលបងប្អូនទាំង5រូបសិក្សាកន្លងទៅនេះចានៅក្នុងនោះមានបងឈួអង់លេងជម្រាបសួរបងចាបងគឺជាសិស្សដែលមកពីសាលាអន្តរទ្វីបអាមេរិកាំងហើយបន្តមកទៀតគឺបងហុយរតពិសាលជម្រាបសួរចាបងគឺជាសិស្សនៅសាលារៀនសុវណ្ណភូមិបងទីពួយហៈចាជម្រាបសួរបងបងជាសិស្សនៅសាលាអន្តរជាតិសង្ហបុរីហើយមួយទៀតគឺប្អូនកូតាគឺម៉ានកូតាជំរាបសួរចាប្អូនគឺជាសិស្សនៅវិទ្យាល័យបាក់ទូកនិងប្អូនស្រីសេងគិតលីចាជំរាបសួរចាប្អូនគឺជាសិស្សនៅសាលាបេលធីអន្តរជាតិចាំមុននឹងចូលដល់កិច្ចវិភាសាលំអិតតទៅនឹងបទពិសោធន៍នៃការសិក្សារបស់ប្អូនប្អូនខ្ញុំសូមឲ្យប្អូនប្អូនជួយរៀបរាប់ជូនទស្សនិកជននៅប្រវត្តិគ្រួសារនិងប្រវត្តិការសិក្សាដ៏ខ្លីជូនទូតទស្សនិកជនយើងដូច្នេះជាដំបូងសូមអញ្ជើញប្អូនកិច្ចលីជួយជម្រាបជូនទូតទស្សនិកជនអឺខ្ញុំឈ្មោះសេងកិច្ចលីមកពីសាលារៀនបាលធីអន្តរជាតិសាខាទី6ដែលមានទីតាំងនៅអូរិស័យខ្ញុំជាកូនដែលកើតនៅក្នុងគ្រួសារអ្នកអាជីវករចាហើយប្អូនរៀនបាលធីតាំងពីថ្នាក់ទី7មកចានៅក្នុងការសិក្សាតាំងពីតូចមកគឺប្អូនមានកិច្ចខិតខំប្រឹងប្រែងយ៉ាងដូចម្ដេចខ្លះតាំងពីតូចមកគឺប្អូនមានការខិតខំប្រឹងប្រែងហើយប្អូនជាមនុស្សម្នាក់ដែលចូលចិត្តអានសៀវភៅដូចនេះវាក៏បានជោគជ័យតាមនឹងដែរចាជាប្អូនកូតាវិញចំពោះរូបខ្ញុំវិញប្អូនធម្មតានៅក្នុងគ្រួសារដែលមានជីវភាពមធ្យមដែលមានបងប្អូនមួយនាក់ដែលប្អូនផ្ទាល់គឺជាកូនទី3មានបងប្រុស2នាក់ហើយនិងប្អូនស្រីម្នាក់ឪពុកម្ដាយរបស់ប្អូនគាត់ជាចំពោះឪពុកគាត់គឺជាអនុវត្តជនខាងយោធាជាឯម្ដាយរបស់ប្អូនវិញគឺជាអ្នកលក់ដូរបន្តិចបន្តួចបាទចាបើតាមយោងតាមស្ថានភាពរបស់ក្រុមគ្រួសាររបស់ប្អូនហើយប្អូនមានបងប្អូនអត់តែ4នាក់តើការសិក្សារបស់ប្អូនធ្លាប់មានបញ្ហាដែរអត់កន្លងមកនេះចំពោះការសិក្សារបស់ប្អូនការខ្ញុំតែតែជួបបញ្ហាជារឿយៗដែរព្រោះថាគ្មាននរណាដែលរៀនហើយគ្មានការមានជួបបញ្ហានោះទេដូចជាជួបប្រទះនឹងលំហាត់នឹងមេរៀនខ្លះដែលប្អូនមិនយល់ចាចុះចំពោះជីវភាពវិញមានឥទ្ធិពលទៅលើការសិក្សាដែរឬអត់ចំពោះជីវភាពវិញខ្ញុំគិតថាវាមិនជះឥទ្ធិពលទៅលើការសិក្សារបស់ខ្ញុំទេព្រោះថាឪពុកម្ដាយខ្ញុំគាត់រកចំណូលបានគួរសមល្មមនឹងគ្រប់គ្រងការសិក្សារបស់ប្អូនចាតាំងពីចូលថ្នាក់ដំបូងបឋមសិក្សាមកតើប្អូនរៀនប៉ាកែរហូតឬមួយក៏មិនតាំងពីចូលបឋមសិក្សារហូតមកខ្ញុំគិតថាការសិក្សារបស់ខ្ញុំវាល្អតាំងពីតូចមកតាំងពីដើមមកចាចាចុះប្អូនពួយហាក់ចំពោះខ្ញុំវិញខ្ញុំឈ្មោះទីពុយហៈខ្ញុំបានមកពីសាលារៀនអន្តរជាតិសង្ហបុរីបាទខ្ញុំបានចូលរៀននៅសាលានេះតាំងពីឆ្នាំទី6មកចាហើយនៅក្នុងគ្រួសារខ្ញុំគឺគ្រួសារខ្ញុំមានជីវភាពធម្មតាដែរហើយឪពុកម្ដាយខ្ញុំគាត់ជាពាណិជ្ជករតាំងពីចាហើយខ្ញុំមានបងប្អូន3នាក់គឺបងប្រុស1និងបងប្អូនស្រី1ហើយខ្ញុំជាកូនកណ្ដាលចានៅក្នុងការសិក្សារបស់បងប្អូនតើបងប្អូនសិក្សារបៀបម៉េចលេងផងរៀនផងឬមួយក៏យ៉ាងម៉េចដែរបាទខ្ញុំក៏ដូចជាក្មេងៗធម្មតាដែរគឺខ្ញុំពេលព្រឹកគឺខ្ញុំទៅរៀននៅតាមសាលារៀនហើយ
pe thngai ku nyom teu rian kua cha hai dop pe pe yok veng chun ka khnyom tveu lomhat neu teah hai ko chun ka nyom leng ai cha dik pe nate tiet da chu chet leng chu chet rian cha chu boun rat pisal ខ្ញុំបានឈ្មោះហួយរ៉ាប៊ីសាមកពីសាលារៀនសមណភូមិទីតាំងក្រុងតាខ្មៅខេត្តកណ្ដាលចា៎ហើយខ្ញុំបាទគឺជាកូនរបស់ឪពុកម្ដាយជាគ្រូបង្រៀនចា៎ហើយមានបងប្អូន3នាក់បងប្រុសម្នាក់និងប្អូនស្រីតូចម្នាក់ចា៎បាទចំពោះការសិក្សារបស់ខ្ញុំបាទតាំងពីថ្នាក់តូចមកគឺខ្ញុំចាប់អារម្មណ៍ថាការសិក្សារបស់ខ្ញុំគឺមានភាពល្អសមគួរតាំងពីថ្នាក់បាទធម្មមែនបាទចាបងប្អូនយល់ថាដោយសារតែមានការរត់បន្ទឹងពីប៉ាម៉ាក់ដែលជាគ្រូបង្រៀនឬក៏យ៉ាងណាបាទបាទអរគុណជាការប៉ុណ្ណាឪពុកម្ដាយជាគ្រូបង្រៀនគឺគាត់តែងតែខ្នះខ្នែងជាគិតគូរទៅលើការសិក្សារហូតគឺតែងតែរត់បន្ទឹងទៅលើការសិក្សាជាជាងការកំសាន្តផ្សេងផ្សេងជាច្រើនបាទជាបងប្អូនមានកថាចុះបើសិនជាម្ដាយពុករបស់បងប្អូនមិនមែនជាគ្រូបង្រៀនតែបងប្អូននៅតែអាចរៀនបកែឬមួយក៏យ៉ាងម៉េចដែរបាទបើសិនជាតាមគំនិតរបស់ខ្ញុំតោះគឺខ្ញុំបាទគិតថាបើសិនជាមិនមែនឪពុកម្ដាយជាគ្រូបង្រៀនខ្ញុំប្រហែលជាអាចជាមិនអាចរៀនបកែដោយសប្ដាហ៍ថ្ងៃនេះទេចានេះសម្រាប់បងប្អូនណាតែជាលក្ខណៈទូទៅទោះបីជាយ៉ាងណាក៏ដោយក៏មានដូចជាបងប្អូនបងប្អូនមានដាវិតាមិនមែនគ្រូមានតែបងប្អូននេះប្រកែគឺអាស្រ័យទៅលើការអប់រំនៅតាមនៅសាលារៀនផងនៅក្នុងក្រុមគ្រួសារផងហើយនឹងការខិតខំព្យាយាមរបស់បងប្អូនផ្ទាល់ចាបងប្អូនអង់គ្លេសតែបងប្អូនមានប្រវត្តិការសិក្សានិងប្រវត្តិគ្រួសារយ៉ាងដូចម្ដេចដែរបាទឈ្មោះឈួងឡេងជាសិស្សដែលមកពីសាលាអន្តរទ្វីបអាមេរិកខ្ញុំកើតនៅក្នុងគ្រួសារមួយដែលមានជីវភាពធូរធាររាល់ថ្ងៃខ្ញុំរស់នៅជាមួយម្ដាយដែលជាពាណិជ្ជកររីឯឪពុកខ្ញុំបានស្លាប់បាត់ទៅហើយចា៎បាទហើយខ្ញុំគិតថាការសិក្សារបស់ខ្ញុំគឺមានលក្ខណៈធម្មតាចាប់ពីថ្នាក់ទី1រហូតដល់ថ្នាក់ទី9ខ្ញុំបានខិតខំប្រឹងប្រែងរៀនសូត្រចាប់ពីថ្នាក់ទី10នេះថ្នាក់ទី10រហូតដល់ថ្នាក់ទី12នេះចា៎បងមើលឃើញលទ្ធផលនៃការខិតខំប្រឹងប្រែងរបស់បងដែលបងពេញចិត្តនឹងចាប់ពីថ្នាក់ណាឡើងមកចាប់ពីថ្នាក់ទីចាប់ពីថ្នាក់ទី10ទៅក្រោយពីខ្ញុំប្រឡងចាប់ diploma ខ្ញុំបានទី1ខ្ញុំអន់ចិត្តនឹងលទ្ធផលដែលខ្ញុំប្រឡងបានលទ្ធផលពេលដែលប្រឡងចាប់ diploma ខ្ញុំបាននិទេសដូចជាល្អមធ្យមហើយខ្ញុំមិនពេញចិត្តខ្ញុំក៏តាំងចិត្តនឹងខិតខំរៀនសូត្រចាប់ពីពេលនេះទៅរហូតដល់ខ្ញុំបាននិទេសអាននៅប្រឡងបាក់ឌុបនេះចាបងអូនខិតខំប្រឹងប្រែងយ៉ាងដូចណេះខ្លះជួយផ្ដល់បទពិសោធន៍ដល់មិត្តចំពោះខ្ញុំខ្ញុំទី1ក្រោយពីខ្ញុំប្រឡងចាប់ diploma ខ្ញុំបានធ្វើការសិក្សាទៅលើមុខវិជ្ជាអ្វីដែលខ្ញុំខ្សោយហើយបន្ទាប់មកជាពិសេសដូចជាមុខវិជ្ជាគណិតវិទ្យាខ្ញុំក៏បានខិតខំប្រឹងប្រែងធ្វើលំហាត់បានជាច្រើនហើយនឹងមានលោកគ្រូអ្នកគ្រូដែលជាអ្នកណែនាំខ្ញុំឲ្យធ្វើលំហាត់ឲ្យបានច្រើនផ្ដល់នៅបទពិសោធន៍ជាច្រើនឲ្យខ្ញុំដូចនេះធ្វើឲ្យខ្ញុំអាចជោគជ័យបានដល់សប្ដាហ៍ថ្ងៃចាចាបងអូនកិច្ចលីចាចំពោះរូបបងអូនផ្ទាល់តើបងអូនមានការចាប់អារម្មណ៍លើខ្លួនឯងថារៀនពូកែចាប់ពីថ្នាក់ណាមកឬមួយក៏រៀនពូកែតាំងពីទូចមកចំពោះខ្ញុំគឺមិនមែនរៀនបកែតាំងពីទូចទេគឺការសិក្សារបស់បងអូនការថ្នាក់បឋមគឺវាមធ្យមបង្គួរដែរមិនមែនអន់ទេគឺជាប់លំដាប់ពីលេខ1ដល់លេខ10ចាហើយបងអូនខិតខំប្រឹងប្រែងនៅពេលថ្នាក់ទី10ទី11នេះដូចអង់គ្លេសដែរបងអូនខិតខំធ្វើលំហាត់ជាច្រើនហើយស្រាវជ្រាវជាពិសេសសម្រាប់បងអូនតាំងពីទូចទោះបីជាបងអូនមិនសូវជាប្រកែណាស់ណាប៉ុន្តែបងអូនចូលចិត្តអានសៀវភៅតាំងពីក្មេងចាដោយសារបានចេះអត្តពលពីលោកតាព្រោះគាត់ចូលចិត្តអានសៀវភៅដែរចាហើយចំពោះជាទូទៅចំណាត់ថ្នាក់នៅក្នុងការសិក្សាតើបងអូនបានលេខប្រមាណដែរនៅរៀបប្រឡងទុតិយភពសញ្ញាបត្រទុតិយភូមិនេះចំពោះចំណាត់ថ្នាក់នេះគឺបងអូនជាប់លេខ1រហូតចាចាជិះអូនកូតាចំពោះការសិក្សារបស់ខ្ញុំវិញដូចខ្ញុំបាននិយាយខាងដើមថាវាមានខ្ញុំទទួលបានលទ្ធផលល្អតាំងពីថ្នាក់តូចមកចាតែគឺបានលេខ1រហូតអូមិនមែនទេគឺខ្ញុំក៏ជួនកាលអាចធ្លាក់ដល់លេខ3លេខ2ឬក៏ពេលខ្លះខ្ញុំអាចទៅដល់លេខ10ដែរព្រោះពេលខ្លះខ្ញុំធ្វើប្រហែសជាដើមតែការខិតខំរបស់ខ្ញុំហ្នឹងមកត្រឹមថ្នាក់ទី9គឺខ្ញុំគិតថាវានៅមធ្យមដល់ហើយលុះដល់ថ្នាក់ទី10ដែរខ្ញុំទើបតែបញ្ចប់ការប្រឡងឌីប្លូមហើយទើបខ្ញុំខិតខំខ្លាំងលុះដល់ទី12ហ្នឹងខ្ញុំខំខ្លាំងមែនតើ
ការខិតខំប្រឹងប្រែងគឺបងប្អូនមើលឃើញនៅខ្លួនឯងថាទៅតែប្រឹងឬក៏មានការជួយជំរុញពីក្រុមគ្រួសារនឹងអ្នកគ្រូចំពោះបញ្ហានេះខ្ញុំគិតថាមិនមែនមានតែខ្ញុំទេដែលអាចសម្រាប់ការខិតខំនេះបានគឺមានការជំរុញពីក្រុមគ្រួសារលោកគ្រូអ្នកគ្រូនិងមិត្តភ័ក្តិជាច្រើនទៀតចាបងពិសាលបាទចាខ្ញុំគឺការសិក្សារបស់ខ្ញុំគឺតែងតែដូចគាត់និយាយអញ្ចឹងគឺមិនមែនតែខ្លួនឯងដែលអាចទទួលបានជោគជ័យគឺតែងទទួលបាននៅការលើកទឹកចិត្តផ្សេងផ្សេងពីលោកគ្រូអ្នកគ្រូមិត្តភ័ក្តិខាងជាពិសេសក្រុមគ្រួសារឪពុកម្ដាយតែម្ដងបាទតើបងអូនរៀបចំកម្មវិធីសិក្សាផ្ទាល់ខ្លួនយ៉ាងដូចម្ដេចទាំងនៅផ្ទះបាទចំពោះកម្មវិធីសិក្សារបស់ខ្លួនខ្ញុំបាទផ្ទាល់គឺខ្ញុំបានរៀបការវិភាគសម្រាប់ខ្លួនឯងក្រៅពីការវិភាគរៀននៅសាលាផ្ទាល់តែម្ដងគឺភាគច្រើនគឺបាននិយាយតាមត្រង់គឺពេលថ្ងៃពេលដែលខ្ញុំទំនេរគឺភាគច្រើនទន្ទេញមេរៀនចា៎ហើយចំណាយយប់ឡាគឺចំណាយពេលជាច្រើនទៅលើមុខវិជ្ជាលក្ខណៈវិទ្យាសាស្ត្រគឺធ្វើលំហាត់ឲ្យបានច្រើនចា៎បាទចា៎បងអូនវិហៈចា៎ចំពោះខ្ញុំវិញគឺខ្ញុំតាមទីតាំងមកការសិក្សារបស់ខ្ញុំគឺមានលក្ខណៈល្អក្រាន់បាលដែរហើយក្រោយដល់តែប៉ុន្តែគឺខ្ញុំខំប្រឹងខ្លាំងជាងគេគឺនៅថ្នាក់ទី12នេះព្រោះតាំងពីតូចមកខ្ញុំអត់ដែលបានទៅចូលរៀនគួរពិសេសអីទេតែតែឆ្នាំទី12នេះខ្ញុំមានអារម្មណ៍ភ័យខ្លាចព្រោះអីឃើញឆ្នាំមុនមានលក្ខណៈប្រឡងមានលក្ខណៈតឹងតែងខ្លាំងរឹតមិនតឹងខ្លាំងបងអញ្ចឹងទៅខ្ញុំទៅស្វែងរកសិក្សាអីបន្ថែមទៀតចាតើបងប្អូននៅប្រឹងប្រែងយ៉ាងដូចមិនដូចចំពោះដល់ទឹកចំក្រោយហើយបានប្រឹងប្រែងបាទគឺពីមុនមកខ្ញុំក៏បានខំប្រឹងសិក្សាដែរប៉ុន្តែគឺខ្ញុំរបៀបលេងរៀងច្រើនដែរចុះតែដល់ពេលក្រោយមកគឺខ្ញុំចាស់រៀបចំពេលវេលាខ្លួនឯងអញ្ចឹងដូចថាកំណត់ខ្លួនឯងកុំឲ្យមានការលេងសើចច្រើនពេកចុះអញ្ចឹងនៅផ្ទះពេលយប់អីអញ្ចឹងខ្ញុំអាចធ្វើលំហាត់បន្ថែមទៀតដើម្បីឲ្យស្គាល់កាន់តែច្រើនអីចឹងចាបាទចាបងអូនអង់លេងជាទូទៅយើងឃើញថាចំពោះការសិក្សាគ្រប់សិស្សានុសិស្សទាំងខ្ញុំក៏ធ្លាប់រៀនដែរបើសិនជាយើងបាននិទេស A ប្រកាសជាយើងសប្បាយចិត្តហើយក៏ប៉ុន្តែចំពោះបងប្អូនដែលមិនបានជាប់គឺបែរថាធ្លាក់តើពួកគេទទួលស្គាល់លទ្ធផលនេះដែរឬទេចំពោះអ្នកមួយចំនួនគេអាចជាមិនទទួលស្គាល់ពីព្រោះថាប្រពោះក្នុងចំណោមសិស្សដែលខ្ញុំធ្លាប់រៀនជាមួយមានទាំងអ្នករៀននិងអ្នកមិនខំរៀនក្នុងចំណោមអ្នកមិនខំរៀននោះមានមួយចំនួនខំរៀនបន្តិចបន្តួចដែរដែលអ្នកខ្លះវិញដូចជាមិនខ្វល់មិនខ្វាយសោះតែដល់ពេលប្រឡងចប់មានអ្នកខ្លះគេទទួលស្គាល់ថាគេខំប៉ុណ្ណឹងគេអាចបានទៅទេសអឺដែលអាចជាប់បានគេក៏រីករាយសប្បាយចិត្តតែរីឯអ្នកមួយចំនួនទៀតទោះបានជានិទេសអីក៏គេមិនខ្វល់ខ្វាយពីព្រោះថាគេក៏ដឹងច្បាស់ដែរថាប្រឡងឆ្នាំនេះគឺមានលក្ខណៈមួយពិបាកដូច្នេះបើគេមិនខំតាំងពីដើមទេដល់ពេលចប់ក៏ដូចជាគេធម្មតាគេគិតថាគេនឹងបានប៉ុណ្ណឹងចំពោះរូបបងអូនផ្ទាល់នៅក្នុងការប្រឡងតើបងអូនយល់ឃើញថាមុខវិជ្ជាណាដែលពិបាកជាងគេមុខវិជ្ជាដែលពិបាកជាងគេសម្រាប់ខ្ញុំគឺមុខវិជ្ជាដូចជាអក្សរសាស្ត្រខ្មែរនិងប្រវត្តិវិទ្យាពីព្រោះរូបខ្ញុំផ្ទាល់មិនសូវពូកែប៉ុន្មានទេខាងអក្សរសាស្ត្រអីហ្នឹងព្រោះថាតាំងពីតូចមកខ្ញុំទទួលបានការសិក្សាអំពីអក្សរខ្មែរបានតិចតួចណាស់ភាគច្រើនខ្ញុំផ្ដោតទៅលើភាសាអង់គ្លេសចា៎អញ្ចឹងពេលប្រឡងការសរសេរអក្សររបស់ខ្ញុំក៏មិនសូវបានស្អាតប៉ុន្មានដែរហើយក៏មិនសូវបានក្បោះការរៀបរាប់ក៏មិនបានសូវក្បោះក្បាយដូចគេចា៎ហើយទូទៅខ្ញុំក៏សង្កេតឃើញដែរថាចំពោះអ្នកបកែវិញចន្តែបកែខាងគណិតវិទ្យាឬមួយក៏រូបវិទ្យាហើយចំពោះប្រវត្តិវិទ្យាឬមួយក៏ភូមិវិទ្យាអីមិនសូវវិញអត់ចូលចិត្តនឹងទិញមែនទេបងអូនបាទចុះបងអូនរដ្ឋពិសាលតែបងអូនមានបទពិសោធន៍យ៉ាងដូចមិនដេចដែរនៅក្នុងការសិក្សាហើយម្យ៉ាងទៀតអ្នកដែលមិនបានជាប់តើពួកគេទទួលលទ្ធផលនេះទទួលស្គាល់លទ្ធផលនេះដែរឬទេបាទសម្រាប់ខ្ញុំបាទផ្ទាល់គឺនិយាយពីបទពិសោធន៍នៅក្នុងការសិក្សាផ្ទាល់នៅក្នុងថ្នាក់ទី12គឺសិស្សភាគច្រើនគឺគាត់ត្រូវចំណាយពេលវេលាទៅសិក្សាគួរបន្ថែមបំពេញបន្ថែមក្រៅម៉ោងហើយក៏ដូចជាខាងក្រសួងអប់រំយុវជននិងកីឡាក៏គាត់បានផ្ដល់នៅថ្នាក់បំពេញដោយឥតគិតថ្លៃសម្រាប់សិស្សទូទាំងប្រទេសតែម្ដង
ហើយយ៉ាងមួយទៀតសម្រាប់បទពិសោធន៍ក្នុងការសិក្សាក្រៅពីកម្មវិធីដែលក្រសួងអប់រំផ្ដល់ឲ្យគឺខ្ញុំបាទគឺតែងតែគិតខំព្យាយាមសិក្សានិយាយពីការត្រៀមខ្លួនមុនប្រឡងគឺមុនប្រឡងនិយាយពីដើមឆ្នាំរយៈពេលយូរគឺយើងគឺតែងតែលក្ខណៈថា work hard យើងធ្វើលំហាត់ព្យាយាមយ៉ាងខ្លាំងប៉ុន្តែដល់ពេលគណៈពេលដែលចិត្តដល់ថ្ងៃប្រឡងដូចជាមុនមួយខែឬក៏កន្លះខែគឺយើងមិនអាចលក្ខណៈ work hard រហូតទៅទេគឺយើងចាប់ផ្ដើមចូលដំណាក់កាលមួយដែលថាយើងត្រូវ work smart ម្ដងគឺយើងត្រូវមើលថាតើយើងនៅខ្វះសមត្ថភាពរបស់យើងនៅខ្វះចន្លោះអ្វីហើយយើងនឹងព្យាយាមបំពេញបន្ថែមនៅក្នុងរយៈពេលខ្លីនេះមុនការប្រឡងមកដល់ម្យ៉ាងមិនទេសម្រាប់អ្នកដែលគាត់ពុំបានទទួលលទ្ធផលល្អនៅក្នុងការប្រឡងបាក់ឌុបនៅឆ្នាំ2014-2015 នេះខ្ញុំបាទគិតថាពួកគាត់គួរតែទទួលស្គាល់នៅលទ្ធផលពីព្រោះគ្មានលទ្ធផលណាគឺគ្មានអ្វីដែលជាក់ស្ដែងជាងការសិក្សារៀនសូត្រដែលទៀងទាត់នោះទេបើសិនជាយើងខិតខំប្រឹងប្រែងយើងទទួលបានលទ្ធផលល្អបើសិនជាយើងមិនខិតខំប្រឹងប្រែងយើងនឹងទទួលបានលទ្ធផលមិនសូវល្អតាមជាការពេញចិត្តរបស់យើងផ្ទាល់តែនៅពេលរៀបប្រឡងតើបងប្អូនមានទំនុកចិត្តថាបងប្អូននឹងបាននិទ្ទេស A ដែរឬទេបាទនិយាយបើសិនជានិយាយឲ្យស្មោះត្រង់បំផុតគឺទំនុកចិត្តគឺតែងតែមាននៅក្នុងចិត្តរបស់យើងគឺយើងមនុស្សម្នាក់ម្នាក់គឺត្រូវតែលើកទឹកចិត្តខ្លួនឯងក៏ដូចជាមានទំនុកចិត្តលើសមត្ថភាពរបស់ខ្លួនឯងហើយការដែលមានទំនុកចិត្តលើសមត្ថភាពរបស់ខ្លួនឯងបែបនេះគឺធ្វើឲ្យខ្ញុំបានលក្ខណៈថាមិនមានភាពភ័យខ្លាចនៅក្នុងការប្រឡងនៅពេលដែលយើងគ្មានភាពភ័យខ្លាចគឺយើងអាចបំពេញនូវកិច្ចការបានច្រើនហើយគឺទទួលបានលទ្ធផលល្អដូចជាជាប់បាននិទ្ទេស A នៅឆ្នាំនេះតរតែម្ដងអូនពុយហាក់សូមអញ្ជើញស្ដាប់បទពិសោធន៍ថាចំពោះបទពិសោធន៍ក្នុងការសិក្សារបស់ខ្ញុំវិញគឺខ្ញុំខ្ញុំមិនខុសពីបងប្អូនផ្សេងៗគ្នាដែរតាហើយខ្ញុំគឺខ្ញុំបានរកពេលវេលាបន្ថែមទៅពិភាក្សាសូត្រមេរៀនតន្ទិញមេរៀនអីជាមួយគ្នាជាមួយនឹងមិត្តភ័ក្ដិខ្ញុំដោយសារខ្ញុំគិតថាយោបល់ម្នាក់ៗមានខុសៗគ្នាចឹងអញ្ចឹងទៅខ្ញុំត្រូវការពិភាក្សាជាមួយមិត្តភ័ក្ដិផ្សេងផ្សេងគ្នាដើម្បីឲ្យយល់ដឹងពីគំនិតឬក៏ការយល់ដឹងរបស់មិត្តភ័ក្ដិយើងអញ្ចឹងដើម្បីយើងអាចទៀងជាមួយនឹងគ្នាហើយអាចយល់កាន់តែច្បាស់អំពីមេរៀនឲ្យកាន់តែខ្លាំងបាទចានៅក្នុងនាមដែលបងអូនជាអ្នករៀនពូកែមួយរូបតើបងអូនធ្លាប់ជួយដល់មិត្តភ័ក្ដិដែលរៀនខ្សោយជាងបងអូនដែរទេបាទខ្ញុំធ្លាប់គឺខ្ញុំបានជួយបញ្ចូលមេរៀនបន្ថែមហើយក៏បានដូចថាណែនាំគាត់ឲ្យបានឲ្យគាត់ខំប្រឹងរៀនសូត្របន្ថែមអញ្ចឹងចាចាជួយបងអូនក៏តាមចំពោះបទពិសោធន៍របស់ខ្ញុំក្នុងការសិក្សាវិញខ្ញុំតែងតែបែងចែកពេលវេលាបានត្រឹមត្រូវនៅពេលដែលការធ្វើស្វ័យសិក្សាខ្លួនឯងក្រៅពីការរៀននៅសាលារដ្ឋនិងការរៀននៅសាលាគួរខ្ញុំតែងតែយកមេរៀនទាំងនោះមកមើលតាមថ្ងៃនីមួយៗតាមមុខវិជ្ជាផ្សេងៗគ្នាដូចថ្ងៃនេះត្រូវរៀនមុខវិជ្ជាអីថ្ងៃណាត្រូវរៀនមុខវិជ្ជាអីហើយនៅពេលមុនចូលគេង30នាទីខ្ញុំតែងតែយកមេរៀនដែលត្រូវតែងដូចជាជីវវិទ្យាឬក៏ប្រវត្តិវិទ្យាយកមកមើលឡើងវិញព្រោះថាវាជាមេរៀនដែលត្រូវការតែងហើយក្រៅពីនឹងខ្ញុំក៏បានយកលំហាត់នឹងមេរៀនចាស់ៗយកមកមើលនឹងធ្វើឡើងវិញដែរព្រោះថាការប្រឡងសញ្ញាបត្រទុតិយភូមិហ្នឹងមិនមែនចេញតែចុងឆ្នាំទេគឺចេញតាំងពីដើមឆ្នាំអញ្ចឹងបើខ្ញុំបានធ្វើតាំងពីលំហាត់ចាស់ៗរួចខ្ញុំអាចបង្កើនចំណេះជាក់លើខ្លួនឯងបានមួយកម្រិតទៀតហើយតើតនឹងការខិតខំសិក្សាខ្ញុំវិញខ្ញុំអត់ហ៊ានមួយថ្ងៃ4 5ម៉ោងជាប់គ្នាគឺខ្ញុំមានការកំសាន្តខ្លះសម្រាប់ខ្លួនឯងនៅពេលដែលខ្ញុំរៀនយូរជាងទៅខ្ញុំមកស្ដាប់ចម្រៀងឬក៏មើលទូរទស្សន៍ជាដើមហើយជាចុងក្រោយនោះគឺការគេងតែម្ដងព្រោះថាការគេងវាសំខាន់ណាស់សម្រាប់ខួរក្បាលយើងនៅពេលដែលយើងគេងបានគ្រប់គ្រាន់ខួរក្បាលយើងក៏ធ្វើការបានល្អហើយរៀនក៏ឆាប់ចូលដែរហើយបងអូនមានទំនុកចិត្តថាបងអូននឹងបាននិទ្ទេស A ដែរទេចំពោះខ្ញុំធ្លាប់សម័យថាខ្ញុំបាននិទ្ទេស A ដែរតែខ្ញុំអត់រំពឹងខ្លាំងទេលោកគ្រាន់តែថាខ្ញុំជឿជាក់ខ្លួនឯងថាខ្ញុំនឹងជាប់តែ A ហ្នឹងធ្លាប់សម័យលុបពេលដែលមើលលទ្ធផលខ្ញុំដឹងថាខ្ញុំបាន A ខ្ញុំសប្បាយចិត្តខ្លាំងចានៅពេលដែលវិញ្ញាសាមួយមួយចេញមកតើបងអូនមើលទៅឃើញយ៉ាងម៉េចដែរវិញ្ញាសាចេញមកខ្ញុំធ្លាប់ឃើញសឹងតែទាំងអស់តែមានខ្លះដែរដែលខ្ញុំមកទ្រាំឃើញអញ្ចឹងខ្ញុំត្រូវការរយៈពេលគិតដែរចាជប៉ុនគិតលី
ចំពោះបទពិសោធន៍សិក្សារបស់បងអូនវិញគឺបងអូនចេះបែងចែកពេលវេលាសិក្សាបានត្រឹមត្រូវគឺនៅពេលព្រឹកបងអូនទៅរៀននៅសាលាហើយពេលថ្ងៃបងអូនរៀនគួរបន្ថែមពីលើនឹងទៀតដើម្បីអភិវឌ្ឍខ្លួនឯងហើយនៅពេលល្ងាចក៏ដូចជាពេលយប់គឺបងអូនឆ្លៀតពេលធ្វើលំហាត់និងស្រាវជ្រាវលំហាត់ផ្សេងៗឲ្យបានច្រើនហើយធ្វើបងអូនអានសៀវភៅឲ្យបានច្រើនគឺមួយថ្ងៃនៅពេលយប់យ៉ាងតិចឲ្យបាន2ទៅ3ម៉ោងហើយបងអូនជឿជាក់ថាសិស្សពូកែម្នាក់ម្នាក់គឺគេមិនដេកលឿនទេគេដេកម៉ោងពេលយប់ជ្រៅទាំងអស់គ្នាព្រោះអីគេទុកពេលមើលសៀវភៅចំពោះអ្នកដែលមិនបានប្រឡងជាប់នោះគឺពួកគាត់អ្នកខ្លះទៅគឺគេទទួលស្គាល់លទ្ធផលរបស់គេពុទ្ធព្រោះគេមិនសូវខំប្រឹងប្រែងស្រីនឹងសូទេគេគឺភាគច្រើនជាអ្នកដែលដើរលេងឬក៏លេងហ្គេមច្រើនអ្នកខ្លះក៏បាក់ទឹកចិត្តដែរប៉ុន្តែខ្ញុំគិតថាការបាក់ទឹកចិត្តនេះគឺគ្រាន់តែរយៈពេលខ្លីប៉ុណ្ណោះគេនឹងពង្រឹងលើកទឹកចិត្តខ្លួនឯងនៅពេលក្រោយទៀតដើម្បីទទួលបានជោគជ័យនៅឆ្នាំក្រោយទៀតចាចំពោះបងអូនកូតាអាចមានមិត្តភក្តិដែរដែលគាត់ខំប្រឹងប្រែងដែរតែហាក់ដូចជាមិនបានទទួលលទ្ធផលល្អចំពោះមិត្តភក្តិរបស់បងអូនវិញគឺខ្ញុំសង្កេតឃើញមាន2 3រូបដែរដែលគាត់ខំប្រឹងរៀនតាំងពីដើមឆ្នាំតែលុះដល់ពេលចេញលទ្ធផលគាត់ទទួលបានគាត់បែរជាធ្លាក់ទៅវិញអឺតើតើនៅបញ្ហានេះខ្ញុំគិតថាប្រហែលជាគាត់ខំរៀនដែរតែការបែងចែកពេលវេលារបស់គាត់ប្រហែលជាមិនបានត្រឹមត្រូវល្អហើយគាត់ខកដូចដែលគេថាពូកែរៀនតែរៀនមិនពូកែចាសំខាន់ឡើងគឺពេលខ្លះប្រហែលជាគាត់រៀនច្រើនម៉ោងពេកព្រោះដែលបាត់ដែរបណ្ដាលគាត់ stress អញ្ចឹងបងហើយអញ្ចឹងការបែងចែកពេលវេលាសិក្សានិងការកំសាន្តហ្នឹងគួរតែដើរទន្ទឹមគ្នាចាចាបងអូនពួយហាក់តាបងអូនមានយោបល់យ៉ាងណាដែរចំពោះមិត្តភ័ក្ដិយើងដែលខំប្រឹងរៀនដែរក៏ប៉ុន្តែមិនបានប្រឡងជាប់ធ្វើវិញបាទចំពោះខ្ញុំវិញគឺខ្ញុំក៏មានមិត្តភ័ក្ដិមួយចំនួនដែរដែលគាត់ខំប្រឹងរៀនពីមុនមកប៉ុន្តែគឺពេលប្រឡងទៅគឺគាត់មិនលទ្ធផលទទួលបានហ្នឹងគឺមិនសូវពេញចិត្តចំពោះបញ្ហានេះខ្ញុំគិតថាអាចដោយសារគាត់ពេលប្រឡងហ្នឹងគាត់មានអារម្មណ៍ភ័យខ្លាចពេកអញ្ចឹងទៅគាត់អាចផ្លត់នេះអញ្ចឹងបងអញ្ចឹងទៅគាត់អាចបញ្ចេញសមត្ថភាពរបស់ខ្លួនឯងផ្ទាល់មិនបានពេញលេញចាអញ្ចឹងចំពោះបញ្ហានេះខ្ញុំគិតថាគាត់គួរតែខំប្រឹងរៀនឲ្យខ្លាំងហើយឲ្យមានជំនឿចិត្តលើខ្លួនឯងឲ្យបានកាន់តែច្បាស់អញ្ចឹងហើយនៅពេលឱកាសលើក្រោយគឺគាត់ត្រូវកុំប្រកាន់នៅចិត្តថាខ្លួនឯងនឹងធ្លាក់អញ្ចឹងត្រូវជឿទុកចិត្តលើខ្លួនឯងថាខ្លួនឯងនឹងជាប់ដោយសារតែយើងធ្លាប់បានផ្ដល់នៅការខិតខំរៀនសូត្រអញ្ចឹងហើយគឺយើងប្រកាសជាអាចទទួលបានផលល្អហើយចាបងតាពិសាតែមានយោបល់យ៉ាងណាដែរចំពោះបញ្ហានេះបាទខ្ញុំសម្រាប់បងផ្ទាល់គឺក៏មានមិត្តភក្តិមួយចំនួនដែលគាត់ខិតខំប្រឹងប្រែងរៀនសូត្រជាមួយគ្នាតាំងពីដើមឆ្នាំមកប៉ុន្តែដល់ពេលដែលចុងឆ្នាំប្រឡងហើយគឺគាត់ទទួលបានលទ្ធផលក៏មិនជាទីគាប់ចិត្តដែលគាត់ចង់បានដែរហើយសម្រាប់បងផ្ទាល់គឺបងគិតថាពេលខ្លះគឺការខិតខំប្រឹងប្រែងរបស់គាត់មិនទាន់ដល់កម្រិតគឺមានអ្នកមួយចំនួនហ្នឹងគឺគាត់ចំណាយពេលវេលាទៅលើការសិក្សាច្រើនទាំងរៀនម៉ោងថ្នាក់រដ្ឋក៏ដូចជាថ្នាក់រៀនគួរបំពេញប៉ុន្តែនៅពេលដែលគាត់ត្រឡប់ទៅផ្ទះវិញគឺគាត់អត់សូវបានចំណាយពេលវេលាទៅរំលឹកឡើងវិញដែលធ្វើឲ្យគាត់ហាក់បីដូចជាងាយនឹងភ្លេចចា៎ហើយអញ្ចឹងខ្ញុំបាទក៏សូមផ្ដាំផ្ញើថាពួកគាត់គួរតែមិនអស់សង្ឃឹមចំពោះលទ្ធផលដែលគាត់ទទួលបាននោះទេគឺគាត់គួរតែខិតខំលើកទឹកចិត្តខ្លួនឯងក៏ដូចជាខិតខំប្រឹងប្រែងនឹងទទួលបានជោគជ័យនៅថ្ងៃណាមួយចា៎បងអង្គលីងខ្ញុំវិញមិត្តភក្តិខ្ញុំមួយចំនួនភាគច្រើនជាប់ប៉ុន្តែអ្នកខ្លះក៏មានធ្លាក់ដែរតែអ្នកដែលធ្លាក់នោះគឺខ្ញុំគិតថាការខំប្រឹងប្រែងរបស់គេគឺដូចថាធ្វើទៅគឺខុសมันបានចាប់ចំណុចមួយដែលចំណុចថាចំណុចខ្សោយរបស់ខ្លួនគាត់បានតែខិតខំប្រឹងប្រែងដូចជាមុខវិជ្ជាកណិតអីផ្សេងទៅប៉ុន្តែគាត់មិនបានកត់សម្គាល់ថាខ្លួនគាត់អត់នៅអក្សរសាស្ត្រឬក៏រូបវិជ្ជាអីដើមដូចនេះដល់ពេលប្រឡងទៅធ្វើឲ្យគាត់ភ្លាត់ហើយមុខវិជ្ជាដែលគាត់ពូកែនោះក៏អាចភ្លាត់ដែរតាមនោះដែរតែធ្វើឲ្យបន្ទុកគាត់អាចធ្លាក់ចុះយ៉ាងខ្លាំងដល់នេះគាត់ទទួលបាននៅនីតិមួយដែលគាត់មិនចង់បានប៉ុន្តែការធ្លាក់នេះគឺមិនមែនបានទេថាយើងត្រូវបញ្ឈប់ការសិក្សាផ្អាកត្រឹមហ្នឹងទេពីព្រោះថាវាជាបទពិសោធន៍មួយដ៏ធំធេងរបស់យើងដើម្បីឈានទៅរកភាពជោគជ័យនៅថ្ងៃក្រោយបើយើងធ្វើការសិក្សាកែសម្រួលទៅលើកំហុសនោះខ្ញុំនឹង
គិតថាថ្ងៃក្រោយពួកគេនឹងជោគជ័យជាមិនខានចេះបើតាមបទពិសោធន៍បើតាមមតិរបស់បងប្អូនទាំងអស់ដែលជាប់នីតិអេនៅទីនេះគឺទោះបីយ៉ាងណាក៏ដោយអ្នកដែលធ្លាក់កុំអស់សង្ឃឹមចាត្រូវតែប្រឹងប្រែងព្រោះអីយើងឆ្នាំនេះមិនជាប់យើងឆ្នាំក្រោយទៀតឆ្នាំនេះមិនជាប់អាចឆ្លោះបញ្ចាំងពីភាពចន្លោះប្រហោងរបស់យើងហើយយើងខិតខំប្រែងប្រឹងប្រែងទៅឆ្នាំក្រោយប្រកបជាប់ហើយណាចាយើងឃើញថាថ្មីថ្មីនេះសម្ដេចអគ្គមហាជនាធិបតីតេជោហ៊ុនសែនលោកបានអញ្ជើញបងប្អូនទាំងអស់គ្នាទាំង108រូបដែលជាប់នីតិអេហ្នឹងលោកបានផ្ដល់កិត្តិយសនឹងបង្ហាញភាពយកចិត្តទុកដាក់ចំពោះបងប្អូនទាំងអស់ដែលបានជួយជិញបងប្អូនទាំងអស់ទៅជួបលោកផ្ទាល់ទន្ទឹមនឹងការយកចិត្តទុកដាក់ដល់ខ្លាំងក្លាពីប្រមុខរាជរដ្ឋាភិបាលយើងតើបងប្អូនដែលជាតំណាងឲ្យបងប្អូនទាំង108រូបនៅទីនេះតើបងប្អូននឹងធ្វើការឆ្លើយតបយ៉ាងដូចម្តេចដែរចាសសូមអញ្ជើញបងប្អូនចំពោះបងប្អូនឆ្លើយតបទៅនឹងការលើកទឹកចិត្តរបស់សម្ដេចតេជោហ៊ុនសែននេះហើយនឹងការលើកទឹកចិត្តផ្សេងៗពីសំណាក់ម៉ាក់ប៉ាបងប្អូនសាច់ញាតិនិងលោកគ្រូអ្នកគ្រូជាច្រើនទៀតបងប្អូនគាត់ថាបងប្អូននឹងខិតខំជាងនេះទៀតនៅពេលបងប្អូនបន្តការសិក្សានៅឧត្តមសិក្សារបស់បងប្អូនពីព្រោះសង្គមបច្ចុប្បន្ននេះត្រូវការមនុស្សដែលមានសមត្ថភាពដើម្បីអភិវឌ្ឍប្រទេសជាតិរបស់យើងចា៎បងប្អូនគាត់ថាចំពោះលោកខ្ញុំវិញមុនដំបូងខ្ញុំសូមថ្លែងអំណរគុណទៅដល់អគ្គស្នាប្រដេតេជោហ៊ុនសែនដែលបានផ្តល់ជារង្វាន់លើកទឹកចិត្តចំពោះរូបអូនដែលបានទទួលបាននីតិអេនេះហើយដើម្បីតបស្នងនឹងអ្វីដែលគាត់បានលើកទឹកចិត្តដល់រូបអូនខ្ញុំនឹងខិតខំរៀនសូត្រទៅថ្ងៃអនាគតនឹងដើម្បីយកចំណេះដឹងតែខ្ញុំបានរៀនសូត្រយកមកបម្រើការប្រទេសជាតិវិញដូចជាការអភិវឌ្ឍជាតិជាដើមចា៎បងពុយហាក់ពួកខ្ញុំបានត្រូវការថ្លែងអំណរគុណទៅដល់អគ្គសេនាបតីតេជោហ៊ុនសែនដែរដែលគាត់បានផ្តល់ជំនួយដោយដូចជាសម្ភារៈសិក្សានិងថវិកាមួយចំនួនដើម្បីជួយឧបត្ថម្ភដល់ការសិក្សារបស់បងអូនណាហើយចំពោះការលើកទឹកចិត្តរបស់ឪពុកម្ដាយគ្រូបង្រៀនមិត្តភ័ក្តិផ្សេងៗទៀតគឺខ្ញុំមានអារម្មណ៍ថាខ្ញុំត្រូវតែដូចគាត់បានផ្តល់កម្លាំងចិត្តឲ្យខ្ញុំដើម្បីជំរុញខ្ញុំឲ្យខិតខំរៀនសូត្របន្ថែមទៀតនៅថ្ងៃអនាគតដើម្បីคลายខ្លួនជាធនធានមនុស្សមួយហើយកសាងជាតិបានអភិវឌ្ឍបានយ៉ាងល្អចា៎បងរត់ពិសាលសម្រាប់ខ្ញុំបាទវិញខ្ញុំបាទក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលគាត់ជាប្រមុខរដ្ឋាភិបាលហើយតែងតែយកចិត្តទុកដាក់ចំពោះសិស្សឆ្នើមទាំងអស់ទូទាំងប្រទេសដែលជាធនធានមនុស្សតរតែម្ដងហើយសម្រាប់ការឆ្លើយតបទៅនឹងការយកចិត្តទុកដាក់ក៏ដូចជាលើកទឹកចិត្តពីប្រមុខរដ្ឋាភិបាលខ្ញុំបាទនឹងបដិញ្ញាចិត្តគិតខំប្រឹងប្រែងសិក្សារៀនសូត្រឲ្យកាន់តែទទួលបានជោគជ័យនៅថ្ងៃអនាគតផងដែរនឹងយកសមត្ថភាពដែលខ្ញុំបាទមាននឹងបម្រើការជូនជាតិចា៎បងអង្គលេងចំពោះខ្ញុំផងខ្ញុំសូមថ្លែងអំណរគុណដល់អគ្គសេនាបតីតេជោហ៊ុនសែនដែលបានផ្ដល់នៅឱកាសរបស់ជួនពួកខ្ញុំតែ108នាក់ទៅបានទៅជួបនៅឯវិមានសន្តិភាពនឹងបានផ្ដល់នៅទឹកប្រាក់និងប្រាក់ឧបត្ថម្ភជាច្រើនមកជួនពួកខ្ញុំជាការតបទៅវិញគឺខ្ញុំនឹងខិតខំប្រឹងប្រែងរៀនសូត្របន្តទៅមុខទៀតនៅឯសាកលវិទ្យាល័យឬមហាវិទ្យាល័យដើម្បីខ្លាយទៅជាពលរដ្ឋមួយដ៏ល្អដើម្បីមកធ្វើការអភិវឌ្ឍជាតិឲ្យរុងរឿងដូចជាប្រទេសផ្សេងៗទៀតនៅក្នុងអាស៊ាននិងពិភពលោកទាំងអស់ចារហូតមកដល់ម៉ោងនេះតើបងអូនទាំងអស់គ្នានឹងមានរកឃើញហើយឬនៅថាតើបងអូនត្រូវរៀនជំនាញអ្វីបងគិតលីចំពោះបងអូនការជ្រើសរើសមុខជំនាញនេះគឺស្ថិតនៅក្នុងការពិចារណានៅឡើយប៉ុន្តែមុខវិជ្ជាដែលបងអូនស្រឡាញ់គឺមុខវិជ្ជាពេទ្យចាហេតុអ្វីពីព្រោះសង្គមយើងគឺជាប្រទេសមួយដែលកំពុងអភិវឌ្ឍដូចនេះត្រូវការធនធានមនុស្សជាពិសេសផ្នែកសុខាភិបាលនេះតែម្ដងចាជាបងអូនកូតាបងអូនថានឹងរៀនជំនាញអ្វីបន្តចំពោះរូបខ្ញុំវិញខ្ញុំបាទខ្ញុំមានបំណងជ្រើសរើសយកមុខវិជ្ជាវិទ្យាសាស្ត្រដើម្បីចាប់យកជាអាជីពនៅថ្ងៃអនាគតប៉ុន្តែមុននឹងឈានទៅដល់ការចាប់ការសិក្សាមុខវិជ្ជាវិទ្យាសាស្ត្រនេះខ្ញុំបានដាក់ហារិបកោទៅវិទ្យាស្ថានភាសាបរទេសហៅកាត់ថា IFL ដើម្បីបង្កើននៅចំណេះដឹងភាសាអង់គ្លេសខ្ញុំជាមុនសិនដើម្បីងាយស្រួលក្នុងការស្វែងរកឯកសារនិងសិក្សាឯកសារនានាដែលវាជាភាសាអង់គ្លេសហើយមូលហេតុដែលខ្ញុំជ្រើសរើសយកមុខវិជ្ជាវិទ្យាសាស្ត្រនេះព្រោះថានៅក្នុងសាលារៀនមុខវិជ្ជាដែលខ្ញុំពូកែជាងគេគឺមុខវិជ្ជាវិទ្យាសាស្ត្រនេះឯងហើយម្យ៉ាងវិញទៀតដោយដែលយើងបានដឹងស្រាប់
គឺនៅក្នុងសង្គមរបស់យើងអ្នកវិទ្យាសាស្ត្រនៅក្នុងប្រទេសកម្ពុជាគឺពុំទាន់ជាមានច្រើនប៉ុន្មានទេដូច្នេះក្នុងករណីដែលខ្ញុំពូកែខាងមុខវិជ្ជាជាសាស្ត្រឲ្យស្រាប់ហើយខ្ញុំរៀននៅមុខវិជ្ជាដែលខ្ញុំស្រឡាញ់ខ្ញុំជឿជាក់ថាការសិក្សារបស់ខ្ញុំនៅលទ្ធផលដែលខ្ញុំទទួលបាននៅថ្ងៃអនាគតវាប្រកបជាល្អចា៎បងពួយហ่ะចំណាក់អារម្មណ៍មួយចំនួនទៅខាងកណិចកម្មនេះក៏ដូចជាគាត់បានមើលខ្ញុំខ្លះៗដែរចា៎បាទជាមរតកមួយដែលបងបន្តហើយបើមានមានបញ្ហាអ្វីមួយគាត់អាចជួយបានចា៎បើយ៉ាងដែរចា៎ជួបបងរដ្ឋពិសាវិញបាទសម្រាប់បងវិញគឺបងមានចំណាប់អារម្មណ៍ទៅខាងផ្នែកដូចជាវិស្វកម្មផ្សេងផ្សេងហើយបងចង់បន្តការសិក្សានៅសាលានៅខាងវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាចា៎ហើយកាត់សាលាតិចណូចា៎ពីបងអង់គ្លេសចំពោះខ្ញុំខ្ញុំមានចំណាប់អារម្មណ៍ទៅលើផ្នែកសំណង់ស៊ីវិលពីព្រោះខ្ញុំឃើញថាប្រទេសកម្ពុជាជាប្រទេសមួយដែលកំពុងអភិវឌ្ឍត្រូវការសំណង់សាងសង់ជាច្រើនដូច្នេះខ្ញុំគិតថាថ្ងៃក្រោយទៅខ្ញុំនឹងបន្តការសិក្សាឲ្យនៅខាងផ្នែកនេះឲ្យបានដល់កម្រិតមួយដល់ល្អដើម្បីយកមកបបពិសោធន៍ទាំងប្រមាណដែលខ្ញុំបានមាននឹងចំណេះដឹងទាំងប្រមាណមកធ្វើការសាងសង់អគារនៅប្រទេសកម្ពុជាឲ្យបានច្រើនដូចប្រទេសគេដែរចាចាកម្មវិធីយើងក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាសម្រេចនូវគោលបំណងរបស់ខ្លួនដើម្បីយកការសិក្សាទាំងអស់នោះយកមកកសាងប្រទេសជាតិយើងព្រោះអីបើតាមដែលខ្ញុំស្ដាប់មើលទៅបងប្អូនស្ទើរតែមានជំនាញខុសៗគ្នាទាំងអស់ទាំង5រូបនេះចាហើយជាចុងក្រោយតើបងប្អូនមានយោបល់អ្វីជូនដល់បងប្អូនសិស្សានុសិស្សចំនួនក្រោយក៏ដូចជាបងប្អូនសិស្សានុសិស្សចំនួនបងប្អូនដែរដែលមិនបានជាប់នៅក្នុងការប្រឡងនេះចាបងប្អូនលីខ្ញុំសូមលើកទឹកចិត្តដល់បងប្អូនចំនួនក្រោយក៏ដូចជាមិត្តភ័ក្តិដែលមិនបានប្រឡងជាប់នៅឆ្នាំនេះហើយកុំបាក់ទឹកចិត្តឲ្យសោះពីព្រោះក្នុងការប្រឡងនេះគឺយើងត្រូវជឿជាក់លើខ្លួនឯងហើយជឿជាក់លើសមត្ថភាពរបស់យើងហើយយើងត្រូវយកចិត្តទុកដាក់ទៅលើការសិក្សារបស់យើងហើយយើងត្រូវធ្វើស្វ័យសិក្សានិងស្រាវជ្រាវឲ្យបានច្រើនដើម្បីបង្កើនសមត្ថភាពរបស់ខ្លួនយកទៅប្រឡងនៅឆ្នាំក្រោយទៀតឲ្យបានជោគជ័យចាបងប្អូនតាចំពោះខ្ញុំវិញខ្ញុំសូមផ្ដាំផ្ញើទៅដល់អ្នកចំនួនក្រោយដែលជាសិស្សប្អូនរបស់ខ្ញុំហ្នឹងសូមឲ្យគាត់ខំសិក្សាតាំងពីថ្នាក់ក្រោយមកគឺតាំងពីទី9ទី10រហូតមកដល់ទី12ហ្នឹងហើយគាត់ខិតខំសិក្សាឲ្យជាវៀងការទៅតែខំនៅថ្នាក់ទី12ព្រោះតាការខំតាថ្នាក់ទី12ហ្នឹងវាមិនផ្ដល់យើងនៅលទ្ធផលល្អទេព្រោះថាវាមានមេរៀនច្រើនដែលយើងត្រូវមើលហើយម្យ៉ាងវិញទៀតពួកគាត់ចាំបាច់បែងចែកពេលវេលាសិក្សាឲ្យបានច្បាស់លាស់ជាវៀងការចំណាយពេលទៅលើការកំសាន្តជាជាងចំណាយពេលទៅលើការសិក្សាទីឯចំពោះអ្នកដែលខ្ញុំជាប់នៅឆ្នាំនេះខ្ញុំសូមលើកទឹកចិត្តគាត់ឲ្យខិតខំសិក្សាឡើងវិញព្រោះថាគាត់ឆ្នាំនេះគាត់បរាជ័យមិនមែនមានថាមួយជីវិតគាត់បរាជ័យរហូតទេឲ្យតែគាត់ខិតខំសិក្សាតាមពីដើមឆ្នាំដូចគេដូចឯងខ្ញុំជឿជាក់គាត់ថាឆ្នាំក្រោយគាត់នឹងជោគជ័យចា៎ប្រសិនបើបងប្អូនដែលមិនបានជាប់ស្វ័យរកជំនួយឲ្យបងជួយបញ្យលតែជួយទេខ្ញុំបើគាត់ស្វែងរកជំនួយឲ្យក្នុងករណីដែលខ្ញុំចេះខ្ញុំនឹងព្យាយាមជួយគាត់ចា៎ចាទាំងអស់គ្នាសតែអញ្ចឹងចាជឿណាស់ចាយេចាបងប្អូនពួយហាក់តើបងប្អូនមាននយោបាយយ៉ាងម៉េចចុងក្រោយនេះបាទចំពោះខ្ញុំវិញគឺខ្ញុំចង់លើកទឹកចិត្តដល់បងប្អូនដែលនៅបានសិក្សានៅឆ្នាំក្រោយខ្ញុំគឺខ្ញុំចង់លើកទឹកចិត្តឲ្យគាត់ត្រូវខិតខំរៀនសូត្រតាំងពីដើមឆ្នាំមកដោយសារតែកម្មវិធីសិក្សាគឺវាជាប់គ្នាអញ្ចឹងមានតំណែងតំណងជាប់គ្នាបើយើងសិក្សាតែគណៈចុងក្រោយអញ្ចឹងយើងអាចតែឬយើងមិនយល់ពីមូលហេតុនិងបញ្ហាអ្វីដែលវាមាននៅក្នុងមេរៀនចាស់ចាស់អញ្ចឹងហើយខ្ញុំត្រូវសូមប្រាប់គាត់ថាកុំដាក់សម្ពាធទៅលើខ្លួនឯងពេកគឺត្រូវរកលំហសម្រាប់ខ្លួនឯងខ្លះមួយចំនួនដោយសារតែបើពេលណាគឺគាត់ដាក់សម្ពាធទៅលើខ្លួនឯងខ្លាំងពេកនោះគាត់មានអារម្មណ៍ថាធុញថប់មែនតើហើយគាត់មិនអាចទទួលបានការសិក្សាដ៏ល្អបាញ់លេងនោះឡើយចាបងអូនរត់ផ្សារបាទអឺសម្រាប់បងផ្ទាល់គឺបងអឺសូមប្រាំប្រាទៅដល់សិស្សានុសិស្សចំនួនក្រោយឲ្យពួកគាត់ខិតខំសិក្សាព្យាយាមរៀនសូត្រហើយអឺក៏ដូចជាអឺពួកគាត់គួរតែស្វែងយល់ពីខ្លួនឯងក៏ដូចជាយល់ច្បាស់ពីអឺលក្ខណៈថា style នៃការសិក្សារបស់ខ្លួនឲ្យបានត្រឹមត្រូវពីព្រោះការយល់អឺដឹងពី style នៃការសិក្សារបស់ខ្លួនគឺយើងសិក្សាដូចគ្នារយៈពេលដូចគ្នាយើងប្រកាសជាទទួលបានលទ្ធផលល្អជាងហ
ហើយសម្រាប់អ្នកដែលគាត់មិនទទួលបានការផលិតផលល្អនៅក្នុងឆ្នាំនេះគឺខ្ញុំបាទសូមផ្ដាំផ្ញើទៅដល់ពួកគាត់ថាសូមកុំអស់សង្ឃឹមពីព្រោះការបរាជ័យថ្ងៃនេះគឺមិនមែនបរាជ័យនៅក្នុងជីវិតនោះទេគឺពេលវេលារបស់យើងនៅក្នុងការសិក្សាគឺវែងឆ្ងាយជាទីបំផុតហើយខ្ញុំសូមផ្ដាំផ្ញើទៅដល់ពួកគាត់ថាបើសិនជាគាត់ដួលនៅត្រង់កន្លែងហ្នឹងគឺសូមឲ្យគាត់ក្រោកឈរឡើងនៅក្នុងទីហ្នឹងដដែលហើយសូមឲ្យគាត់ព្យាយាមសិក្សានៅថ្ងៃណាមួយគាត់នឹងទទួលជោគជ័យចាសូមអរគុណខ្ញុំផ្ទាល់ខ្ញុំជូនផ្ដាំផ្ញើទៅដល់បងប្អូនដែលទើបតែឡើងមកដល់ថ្នាក់ទី12នេះថាត្រូវខិតខំសិក្សាចាប់ពីដើមឆ្នាំទៅមិនត្រូវខិតខំសិក្សានៅពេលចុងឆ្នាំចិត្តប្រឡងមកដល់ទេពីព្រោះថាការធ្វើដូច្នេះវាគ្រាន់តែធ្វើឲ្យយើងខិតខំដោយអត់ប្រយោជន៍ពីព្រោះថាអ្វីដែលយើងខ្វះគឺនៅដើមឆ្នាំរហូតដល់ចុងឆ្នាំយើងទៅខិតខំតែចុងឆ្នាំគឺវាដូចជាមិនបាន 100% ប៉ុណ្ណោះទាំងអស់ទេហើយប៉ុន្តែប៉ុណ្ណោះយើងក៏ត្រូវខិតខំសិក្សាសម្រាប់ប្អូនដែលថ្នាក់ទី11និង10ក៏ត្រូវខិតខំសិក្សាចាប់ពីពេលនេះតទៅដែរពីព្រោះថាពេលដែលយើងខិតខំសិក្សាតាប់ចាប់ពីថ្នាក់ទី10រហូតដល់ទី12វាធ្វើឲ្យចំណេះដឹងយើងកាន់តែកើនឡើងបទពិសោធន៍យើងកាន់តែមានកាន់តែច្រើនដូចនេះដើម្បីទទួលបាននាយកទេសល្អនៅការប្រឡងបាក់ឌុបនៅថ្ងៃក្រោយនោះពួកគាត់នឹងបាននាយកទេសមួយដ៏ល្អប៉ុន្តែសម្រាប់ឯមិត្តភ័ក្ដិទាំងអស់ដែលឬនឹងបងប្អូនទាំងអស់ដែលប្រឡងធ្លាក់នៅឆ្នាំនេះសូមឲ្យពួកគេមិនត្រូវបាក់ទឹកចិត្តទេត្រូវខិតខំប្រឹងប្រែងរៀនសូត្របន្តទៀតស្វែងយល់ពីចំណុចខ្សោយនិងចំណុចខ្លាំងរបស់ខ្លួនហើយធ្វើការសិក្សាឡើងវិញថាអ្វីដែលគេខ្វះគឺជាអ្វីដែលគេត្រូវបំពេញហើយយើងមិនត្រូវអាក់អន់អន់ចិត្តឬបាក់ទឹកចិត្តនៅពេលដែលយើងប្រឡងធ្លាក់ទេពីព្រោះថាកំហុសមួយនេះมันអាចកំណត់ជោគវាសនារបស់យើងបានទេយើងអាចត្រូវតែខិតខំប្រឹងប្រែងឡើងវិញសិក្សាឡើងវិញដើម្បីឲ្យកំហុសនោះក្លាយទៅជាមេរៀនមួយដ៏ល្អសម្រាប់យើងនៅថ្ងៃក្រោយទើបអាចយើងទទួលភាពជោគជ័យចាសូមថ្លែងអំណរគុណចំពោះបងប្អូនទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃមកផ្ដល់បទពិសោធន៍នៃការសិក្សាដល់ទូទាំងនិកជនយើងលោកស្រីអ្នកនាងកញ្ញាទូទាំងនិកជនជាទីគោរពកិច្ចពិភាក្សារបស់យើងនៅក្នុងពេលនេះសូមបញ្ចប់តែត្រឹមនេះសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកសូមជម្រាបលា